ចាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំសូមបង្ហាញសកម្មភាពទៅប្រទេសឌូបៃចូលរួមកម្មវិធីមួយដែលបង្ហាញជូននៅអឺម៉ូដគ្រឿងអលង្ការទាំងឡាយដែលស្អាតខ្លាំងមែនទែនសិតតែប្រណិតម៉ូដជូនអ្នកទាំងអស់គ្នាទស្សនាចានេះគឺសកម្មភាពខ្លះខ្លះៗបង្ហាញជូនអ្នកទាំងអស់គ្នាតោះតាមដានជាមួយខ្ញុំទាំងអស់គ្នាថាមានម៉ូដអ្វីខ្លះ ចាម៉ូដទាំងនេះគឺស្អាតស្អាតខ្លាំងមែនតែនចាគឺសុទ្ធសឹងតែប្រណិតម៉ូដតែម្ដងជាមួយនឹងអឺសកម្មភាពដែលមាននៅប្រទេសឌូបៃចាគឺធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយខ្លាំងមែនតែនចាខ្យល់អាកាសល្អការជិះទូកសកម្មភាពផ្សេងផ្សេងដែលយើងធ្វើឲ្យយើងរីករាយខ្លាំងមែនតែនចាប្រវត្តិតែម្ដងចាគឺអ្នកទាំងអស់គ្នាអាចធ្វើការកម្សាន្តបាន ហើយមុននឹងចូលកម្មវិធីនេះគឺខ្ញុំសូមបង្ហាញជូនជាមួយនឹងឈុតនេះតែម្ដងចាគឺស្អាតខ្លាំងមែនទែនសាច់កនេះអ្នកទាំងអស់គ្នាអើយហើយជាមួយនឹងចិញ្ចៀនកលិបតនសម័យធំធំដែលសម្រាប់បងបងជំទាវចាចូលចិត្តជាមួយនឹងម៉ូដធំធំគឺម៉ូដទាំងអស់នេះណាចាគឺកលិបតនសម័យតែម្ដងចាស្អាតស្អាតខ្លាំងមែនទែនពេញចិត្តនៅម៉ូដទាំងអស់នេះចាពេញចិត្តទេចាអាចធ្វើម៉ូដបានចាគឺស្អាតស្អាតភ្លឺចែងចាំងតែម្ដងចាកលិបតនសម័យខ្លាំងតែម្ដងម៉ូដមួយណាក៏ស្អាតដែរទាំងអស់គ្នាគឺចម្រុះទៅដោយម៉ូដជំទាវតែម្ដងចាគឺស្អាតលើសពីការស្អាតចាអ្នកទាំងអស់គ្នាគឺអាចមើលបានតើមានអ្វីដែលពិសេសជូនទៅចានេះបើមានម៉ូដទាំងអស់នេះនេះចាពិសេសចិញ្ចៀននេះគឺខ្ញុំស្រឡាញ់មែនតែនចាគឺធំពលឺស្អាតដែលប្រជាប្រណិតមកប្រចាំហាង Marilaki Jewelry Shop ណាទាំងអស់គ្នា។